អលងណានេះជាទីមេត្រីសហរដ្ឋអាមេរិកបានធ្វើការប្រមានទៅដាល់ប្រទេសចិនកុំឲ្យលោកលន់ដល់ការបោះឆ្នោតនៅតៃវ៉ាន់ដែលនឹងប្រព្រឹត្តទៅនាដើមឆ្នាំក្រោយខណៈដែលទីក្រុងវ៉ាស៊ីនតោនក៏មិនពាក់ព័ន្ធហើយក៏គ្មានបំណងនឹងចូលពាក់ព័ន្ធនៅក្នុងការបោះឆ្នោតនេះឡើយក៏បញ្ជាក់ផងដែរថាបញ្ហាតៃវ៉ាន់គឺជាចំណុចភាពតានតឹងដ៏ធំបំផុតមួយនៅក្នុងទំនាក់ទំនងរវាងចិននឹងសហរដ្ឋអាមេរិក កាលពីថ្ងៃសប្តាហ៍សប្តាហ៍នេះសហរដ្ឋអាមេរិកបានប្រមានចិនកុំឲ្យចូលជ្រៀតជ្រែកនៅក្នុងការបោះឆ្នោតជ្រើសរើសមេដឹកនាំតៃវ៉ាន់ដែលនឹងប្រព្រឹត្តទៅនាដើមខែក្រោយហើយបានទទូចឲ្យភាគីទាំងសងប្រកាន់អាកប្បកិរិយាប្រកបដោយការទទួលខុសត្រូវនេះបតាមការជាងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី16ខែធ្នូឆ្នាំ2023 ពេលវេលាចាប់ពីពេលនេះរហូតដល់ការបោះឆ្នោតនៅថ្ងៃទី13ខែមករាឆ្នាំ2024របស់តៃវ៉ាន់កំពុងស្ថិតនៅក្រោមការតាមដានយ៉ាងដិតដាមបំផុតពីសํานักទីក្រុងបេកាំងនិងទីក្រុងវ៉ាស៊ីនតោនតបតវីអាចកំណត់អំពីអនាគតនៃតំណែងរបស់ទីក្រុងតៃប៉ិជាមួយចិនលោក Nicolas <coughs> Bon ដែលជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅប្រទេសចិនបានលើកឡើងយ៉ាងដូចនេះថាក្តីរំពឹងក៏ដូច ជាក្តីសង្ឃឹមយ៉ាងរំមមរបស់យើងគឺថាការបោះឆ្នោតនៅតៃវ៉ាន់នឹងប្រព្រឹត្តទៅដោយមិនធាត់នឹងការសម្លត់គម្រាមបង្ខិតបង្ខំឬលូកលាន់ពីភីគីណាស់ទាំងអ លោកប៊ុនបានសង្កត់ធ្ងន់ថាសហរដ្ឋអាមេរិកមិនពាក់ព័ន្ធហើយគ្មានមំណតនឹងចូលពាក់ព័ន្ធនៅក្នុងការបោះឆ្នោតនេះនោះឡើយគួ rb ិញ្ញាផងដែរថាໄតវ៉ាន់គឺជាចំណ oid ភាពតានតឹងដ៏ធំបំផុតមួយនៅក្នុងដំណាក់ដំណើរវាងចិននិងសហរដ្ឋអាមេរិកចិនចាត់ទុកໄតវ៉ាន់គឺជាផ្នែកដែរពុំអាចកាត់បាច់បាននៃទឹកដីរបស់ខ្លួនហើយបានប្តេជ្ញាថានឹងបង្រួមបង្រួមគ្នានាថ្ងៃណាមួយទោះត្រូវប្រើកម្លាំងយោធា កដីប alsen ជាចាំបាច់រីឯសហរដ្ឋអាមេរិកគឺជាសម្ព័ន្ធមិត្តដ៏សំខាន់របស់តៃវ៉ាន់ទូភាគីទាំងពីរនេះមិនមានតំណែងផ្លូវការក្តីហើយទីក្រុងវ៉ាស៊ីនតោនមានកាតព្វកិច្ចផ្លូវច្បាប់ដើម្បីជួយផ្ដល់វិជ្ជាបាយការពីខ្លួនដល់ទីក្រុងតៃប៉ិបរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ